trai khom ơ chim nơ đai cha na bong sảnh sa bong bọ sảnh sảnh bong chmuoy sư mấy ọt ban tvoe chmuoy khnia te bong nơ rơ lai khọ khom tiệt ơ khom khai ta nẹ đong bay khọ prang đai khnia yo hai ngày ni ba sẽ mấy mần svang te bong rơ lạ rơ lai chmuoy khom đong bay khọ ta te bong sảnh sa bong sảnh sư mấy kia svang chăm piệt đai kia nhiệt chín máu kia nhiệt bẹp đát te cũng chưa cái ấy mà nó đang sợ này đang cái nhảy miệng bắt bong mạch bảo sai chân này cái nhảy cái này có bạn lại để đẹp ca cho mọi người mà nó bắt sai đó chị bong bong đây cho mọi người on sai chân nhau bong mình là rắm thả bong không cho mọi người nhau khác đây mà để cái nhảy mình đây lại đang bị lăng lên cái này cho mọi người biết mà nào thế hai cô xin lỗi ô tô thì chưa bong bong chỉ muốn xin mấy bất chợt bạn quay không em xin mấy kia sợ bong cái chết tàn gì nó đã thôi tê nhầm lên chưa bong to từ tiền này sai nè, dừng lại lẽ nè. Mò đi nào, trong cơn này thì trộm kẹt trên tận mà. Sư mày, thay đây bằng giải thừa chân đã bom, ai mà chụp bài ta? Thay hay bom bên đây buổi kia thế? Sư mày, bom mới ra anh bây giờ sư mày, ai trong bài bảo bom, tạm bên. Vì chết cái bố của ai đúng không? Dương ơi! Bộ dân đây lạc này tới Bộ dừng lại Thế ôn chú đấy nè Tại hai Khá nhâm bị chút Bác khá nhâm bị chút thế Khá nhâm thú bố mẹ mà riêng ca chồng mà nèo mà nữa ăn bê đông này chả bao ba nè đúng anh xưa mấy phật sập vắng hãy kỳ nhảy ôn chưa đây thập rồi lên mặc hạ khi nhắm tay nẹt đằng pi lụi lẹ sna hạ khi nhắm nhập ban trong chặt tổ ba hai sao nhảy lên lại khát lên lẹ như tay bộ dân ở lấy bẹp bọn này khi tiền hai cả lên chỉ bẹp khi tiền đây bộ bong cát anh nào có lên chỉ được người tăng phẳng chăng á anh bậc cao sầm đáy thuận đang rửa nó xem mày anh rửa bàn chân nhịp chặt nhắm tay đây ទីយកកម្មវិធីចោះចោតឥឡូវនេះនឹងទទួលបានការទស្សនាភាពយន្តជាច្រើនមិនដឹងបងនិយាយថាម៉េចស្អីគេមិនបានបងត្រូវដឹងខ្ញុំចេញពីគេអញ្ចឹងហ៎ហេតុអីហ៎ឯងបើកែសម្ដែងធ្វើជាអត់ដឹងរឿងដល់ហើយណោះមិនសមមិនបងតាប់តែលើកលែងតើខ្ញុំតារឿងមួយបងគ្រាន់តែនិយាយលេងសមមិនហ្នឹងការប៉ាត់បងនឹងតើខ្ញុំជាអ្នកក្រៅមែនការប៉ាត់បងនៅសោះធ្វើខ្ញុំមែនបងអត់ដឹងតើខ្ញុំជាសមាជិកគ្រួសាររបស់ឯងមែននិយាយមកស្រេចតែឯងគាត់ចុះបាទចង់តែណាក៏តែតែចេញផ្ទះខ្ញុំតែលីណាអូឈូតហើយនេះទាំងអស់សិរឿងយកច្រឡំទេយកច្រឡំតែតាំងពីលុយលាក់ស្នេហាគ្នាហើយនៅថាខ្ញុំយកច្រឡំទេនោះស៊ីមីចាំបើស្រែកែបងឯងទៅថាពួកយើងពីរអត់មានមិនមានតំណងមួយគ្នាទេអូយយកមិនយកផឹកស្អាតស្បងខ្លាំងពេកអត់ចាំថាខ្លួនឯងនិយាយស្អីខ្លាំងបើខ្ញុំនិយាយស្អីទៅឲ្យបងអត់ពេញចិត្តបងកំទុកនឹងចិត្តអីណាបងថ្លៃគាត់ស្រឡាញ់បងគាត់ស្រឡាញ់បងតាមម្នាក់គាត់បងជឿសំដីបងថ្លៃចឹងណាណាបានហើយសើមអីឯងជប់ធ្វើជាមិនដឹងរឿងទេតាឯងគឺជាក្មេងស្រីប៉ាត់មែនតែឯងគឺជាក្មេងស្រីដែលមិនធម្មតាទេបើអ្នកទាំងពីរស្រឡាញ់គ្នាខ្លាំងដល់ម្លឹងហើយខ្ញុំទៅអង្ការអ្នកទាំងពីរទៅនៅជាមួយគ្នាចុះខ្ញុំសុខចិត្តដកខ្លួនចឹងតាបានហើយចង់ទៅណាណាក៏តែទៅបានសើបងបោះស្រ័យសិនបងមិនបានបាត់អូនទេបងស៊ីមិនពិតជាស្អាតស្អំពិតមែនបែរនោះបងមានតែអូនទេជឿបងទេបានហើយចេញទៅខ្ញុំមិនចង់ស្ដាប់អីទាំងអស់ចេញទៅតែណាក៏តែទៅយុបមិញមិនអាចនិយាយពីនឹងចេញមកកើតនិយាយពីអីគេបងអូយយុបមិញខ្ញុំញ៉ាំស្រាច្រើនពេកស្វងអត់ដឹងថាខ្លួនឯងនិយាយអីគេបងមើលទៅបងឯងគេមិនជឿឯងនេះងាទុកឲ្យស្កាំមួយរយៈពេលសិនបងស្រីអត់ជឿខ្ញុំបងក៏អត់ជឿខ្ញុំដែរមែនហ៎បងជឿឯងប៉ុន្តែបងឯងគេមិនជឿទេតែឥឡូវពេលនេះសុំឲ្យតែបងគេអត់ជឿដែរទុកឲ្យបងស្រីស្ងប់អារម្មណ៍មួយរយៈសិនទៅណាចាំពេលដែលគាត់ស្ងប់អារម្មណ៍ហើយគាត់នឹងល្អប្រសើរឡើងវិញ
ងសុំឲ្យបងស្អីបកខ្ញុំក៏គាត់ចង់កាត់ការខ្ញុំចោលដែរស្អីមិនខ្ញុំនៅសល់តែបងម្នាក់ឯងបងក៏បកបងខ្ញុំចោលណាមិនដឹងបងមិនបងឯងចោលបានទេមិនទេបងមើលថែបានដល់ណាមែនទេឯងនិយាយទៅដៃតិចបងឯងឃើញគេយកច្រឡំទៀតអូយមិនទេគ្រាន់តែថារបៀបផ្សាយរកសាំងបងស្អីគាត់ថាអីទេអូមែនឯងយូរឆាប់ទៅនេះខ្ញុំបានកក់ផ្ទះតាមអនឡាញមកខ្ញុំចង់ទៅមើលផ្ទះណាយូរឆាប់ទៅណាបងទីយកកម្មវិធីចោះឈុតឥឡូវនេះនឹងទទួលបានការទស្សនាភាពយន្តជាច្រើនតាំងពីទៅពីក្រៅខ្នងខ្ញុំពួកគេប្រតិស្វរឿងគួរឲ្យសោកបើបាត់មែនចឹងសម័យថាយើងនៅទីនេះណាមកជាប្រៃជាស្រីអាយគេទៅនៅវិទ្យាសំឡើយអូយគ្មានរឿងអីមិនសំទេណាមួយណានេះមានបន្ទប់ពីរទៀតបងនៅបន្ទប់មួយខ្ញុំនៅបន្ទប់មួយហើយម្យ៉ាងសម័យឥឡូវមនុស្សប្រុសស្រីគេជួបតែនៅជាមួយគ្នាមកកណ្ដោះនេះគឺការស្អីផងតែយើងក៏ធ្វើដែរចឹងមាននៅនំរអសនសិនណាចឹងចាបងថ្លៃបងស្រីមិនត្រូវការបងទេប៉ុន្តែខ្ញុំត្រូវការបងពីម៉េចតែនិយាយតែបងស្វាងស្រាមពីម៉េចហើយចង់ទេក្រែងបងខ្លាចថាស្រឡាញ់ខ្ញុំហីបងទីមើលថាខ្ញុំចង់ធ្វើអីពីម៉េចអាយគេមិនបាត់នេះបងចាំបងខ្លាចអីអូនជឿធឺជឿតើបងថ្លៃខ្ញុំឆ្លងបងនេះទៅរើមួយបងអត់ដាក់ដឹងទេស៊ីមួយកាប់បាត់ពួកគេទាំងពីរនេះលោកតាតោះមិននៅក្រៅក្នុងខ្ញុំយូរហើយអត់ទេខ្ញុំមិនបដាឆ្កែនេះជាមួយទាំងពីរចន្ទរណាជាមួយនឹងគ្នាដែលស្រស់ស្រល់តែរបស់ដែលខ្ញុំស្រឡាញ់បើខ្ញុំមិនបានខ្ញុំនឹងអត់ផ្លាយនេះចោលបាច់លើកឯងតទៀតណាបាច់បងមកទីជើងអត់បងឯងបានទេណាបងនៅបងស្រីចិត្តដាញ់ដាស់គ្នាទុកឲ្យខ្ញុំជាអ្នកមើលបងវិញណារៀងខ្ញុំអត់ស្អាតទេបងស្រីមែនអត់ណាបងចង់បានអីខ្ញុំឲ្យនឹងខ្ញុំក៏ដឹងដែរណាថាថ្មីថ្មីនេះបងហើយនឹងបងស្រីអត់បានប៉ះពាល់គ្នាទេ